ែបបាត់ខុសប្របីណៃបាត់ចំទៀងជូតដល់ស្វែងស្វែងកុំធ្វើខ្លួនឲ្យគេវាយដំឡៃបាត់ចំទៀងបាត់ចំទៀងជូតដល់ស្វែងស្វែងត្រូវជួយតែបបាត់ខុសប្របីណៃបាត់ចំទៀងជូតដល់ស្វែងស្វែងកុំធ្វើខ្លួនឲ្យគេវាយដំឡៃបាត់ចំទៀងជូតដល់ស្វែងស្វែងត្រូវជួយតែបបាត់ខុសប្របីណៃ Baby skills of the stay ហើយនៅរាល់ពេលសំដីវាជារំមិនអត់ក្នុងហារតីតែនេះជាការពិនដែលវាមាននៅលើដីចង់សួរទៅស្រីស្រីចូលចិត្តស្លៀកផ្លៃមានតែប្រុសប្រុសឃើញគេមកខំជាជ័យថាអូននេះ sexy ហើយគេឲ្យដំឡៃឲ្យដំឡៃតែប្រអមអមឃើញក៏បកកន់អូជ័យលៀមមិនលើមិនលើមកខ្លាចលើតែពេលអូ no no អូនខ្ញុំនិយាយមិនមែនបងខ្ញុំចូលនេះគាត់ជាការពិនហើយបើខឹងសមិននេះគុំបើចោលក៏ខុសត្រង់ណានិយាយបាននិយាយមកចង់និយាយនិយាយមកបាត់ចំទៀងជូតដល់ស្រីស្រីគុំដល់ស្រីស្រីត្រូវជួយតែបបាត់ខុសប្របីណៃបាត់ចំទៀងជូតដល់ស្រីស្រីគុំធ្វើខ្លួនឲ្យគេវាយដំឡៃបាត់ចំទៀងជូតដល់ស្រីស្រីត្រូវជួយតែបបាត់ខុសប្របីណៃអើណែ Ha ha ha.